បាទនេះយើងបានមកដល់ចការបងខំហើយឥឡូវគាត់មិនត្រឹមតែដាំតរៀនទេគាត់ចិញ្ចឹមត្រីទេបាទត្រីមានគ្រប់ចម្រុះពណ៌អានេះកូនប្រុសខ្ញុំអាអាមួយលើកជើងមកគេធ្វើឃើញ ផ្អើលឪស៊ីឈុតដេក មើលវិញឃើញណាចាំងនេះចាំងពូលខ្ញុំមើលឃើញថតណាស់តែថតមើលនោះនេះឃើញនេះវាចាំងហ៎ ឈប់ណា អាណាទូទូយើងលេងទៅវិញទៅ ទៅទៅមិនទៅទៅប៉ាទៅទៅ ណែណែ ប្រច អាពីរណាពីរ ពីរហ្នឹងងាប់ អស់ហើយអូយសម្រាប់ចេះតិចឆ្នាំហើយ ចេះតិចអីគ្នាងាប់មុនទៅយូរ អឺមិនយ៉ាងមើលហើយ តកែច្រើនពេកទិញឆ្នាំមកចាក់ដល់ពេលចាក់ទៅវាអត់ឆ្នាំចាក់គោចាក់គ្នា អូ ចាក់ទៅដល់ពេលហើយយើងប្រាប់វាតកែកៅវាជូរឆ្នាំមកចាក់ចាក់ខុសខ្លោមខូចរងងអស់ អានេះហីអាពីរហី អាពីរហ្នឹងហើយ បាត់ហើយ បាត់ហើយគ្នាមិនធ្វើងាប់ទេវានៅដល់ឥឡូវហ្នឹង